សូមក្រាបថ្វាយបង្គំទៅដល់ព្រះធរណត្រាគ្រប់ព្រះអង្គដូចជាសូមជំរាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូថ្មីក្នុងថ្ងៃនេះខ្ញុំសូមប្រម៉ូទ channel មួយទៅដល់បងប្អូនជាម្ចាស់ដែលគាត់ព្រះអង្គបាន comment នៅវីដេអូរបស់ខ្ញុំកាលពីម្សិលមិញហើយបងប្អូនកុំភ្លេចទៅជួយ subscribe គាត់ផងដើម្បីជាការទទួលបុណ្យកុសលទាំងអស់គ្នាណាព្រោះខ្ញុំបាន comment ទៅព្រះអង្គថា channel របស់ព្រះអង្គនឹងបង្កើតដើម្បីជួយទៅដល់សង្គមតាក់ទងនឹងសិលធម៌អីហ្នឹងអូខេថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូននៅមេរៀនថ្មីមួយគឺស្ដីពីការរៀបចំ channel ឲ្យបានល្អឲ្យមានភាពតាក់ទាញជាងមុនខ្ញុំរៀបចំតែ home ទេហើយចំពោះបញ្ហាផ្សេងទៀតកន្លែងផ្សេងទៀតខ្ញុំនឹងនិយាយនៅពេលក្រោយបងប្អូនចូលមកមើល channel លោកគ្រូនូសំអានតិចមើលតើគាត់រៀបចំមិនដែរខ្ញុំ search ហាច់ហ្នឹងហើយបន្ទាប់មកយើងចូលមើលកន្លែងគាត់នេះជា channel របស់គាត់ខ្ញុំឧទាហរណ៍ថាខ្ញុំមិនទាន់បាន subscribe គាត់ហើយនឹង load វីដេអូមួយនេះមកបងប្អូនឃើញទេវីដេអូដែលគាត់ load មកទុកណែនាំយើងថាគាត់ជាអ្នកណាធ្វើអីដើម្បីអីអញ្ចឹងណានេះជាហើយក៏មានរបៀបរៀបរយគាត់រៀបចំតាម category របស់គាត់តាមគោលដៅរបស់គាត់អញ្ចឹងយើងសួរថាចាំបាច់ទៅរៀបចំអញ្ចឹងទៅបងប្អូនត្រូវពិចារណាថាយើងបង្កើត channel មួយអញ្ចឹងឧទាហរណ៍ថាយើងបង្កើត channel មួយស្រាប់តែសុកគេ search ចុះ search ឡើងឃើញ channel យើងអញ្ចឹងគេចូលមើលសាកមើលក៏គេចូលពឹបតែ channel យើងតាក់ទាញអត់យើងមានស្វាគមន៍គេរាក់ទាក់គេឬក៏ channel យើងគេមើលមកឆាច់ទៅដឹងតែ content អីយើងស្វាគមន៍គេបានប៉ុណ្ណានេះជារបៀបរៀបចំដែលយើងគួរតែធ្វើ YouTube ក៏គេ approve ឲ្យយើងតាមនឹងដែរដូចគេនិយាយថា YouTube ដូចយើងដាក់ CV ធ្វើការឲ្យគេអញ្ចឹងណាបងប្អូនយើងត្រូវមានគំនិតក្នុងការច្នៃប្រឌិតYouTube យើងឲ្យស្អាតទៅមានអ្នកចង់ subscribe មានអ្នកចង់ចូលមើលវីដេអូយើងហើយយើងមិនបាច់ទៅហៅគេ subscribe ពួកគេអាចមកមើលវីដេអូយើងដែរព្រោះហេតុអីដោយសារវីដេអូយើងផ្ដល់នៅគុណតម្លៃឲ្យគេ channel យើងផ្ដល់នៅអត្ថប្រយោជន៍ឲ្យគេផ្ដល់នៅការកំសាន្តឲ្យគេឬក៏ផ្ដល់អីផ្សេងៗដែលគេចង់បានអញ្ចឹងយើងរៀបចំឲ្យស្អាតជាងមកអូខេដើម្បីរៀបចំបងប្អូនចូលមកកាន់ YouTube ហើយយើងយកពាក្យថាយក channel តោះមកបងប្អូនយកនេះជាយក channel របស់យើងគឺជា channel របស់យើងយក customize channel មកនៅក្នុងចំណុចនេះគឺខ្ញុំនិយាយពី home អញ្ចឹងបងប្អូនសម្លឹងមើល home គឺអត់មានអីទេខ្ញុំរៀបចំឲ្យបងប្អូនមើលអញ្ចឹងបងប្អូនមកមើលសម្លឹងពីចំណុចនេះដែលខ្ញុំបានបង្ហាញបងប្អូននៅលើក្រោមហ្នឹងគឺអាទី1នេះគឺសម្រាប់ដែលអ្នក subscriber យើងរួចហើយអាទី2នេះគឺមិនទាន់ subscriber អញ្ចឹងខ្ញុំនឹងបញ្យល់បងប្អូនមួយឥឡូវយើងនិយាយពីអាទី2មកទី2គឺយើងដាក់វីដេអូសម្រាប់ដែលមិនទាន់ចូល subscriber ជុំបងប្អូនបានឃើញហើយ channel របស់លោកគ្រូនេះសំខាន់មិញពេលដែលយើងទាន់បាន subscriber គាត់យើងឃើញថាវីដេអូអីដែលគាត់ចង់ឲ្យយើងបង្ហាញអញ្ចឹងគាត់និយាយពីគោលដៅនិយាយពីគម្រោងនិយាយពីផែនការរបស់គាត់ហើយយើងក៏ដូចគ្នាយើងត្រូវតែដាក់អាហ្នឹងហេតុអីបានយើងត្រូវតែដាក់ហ្នឹងពេលកាលណាដែលយើងដាក់គឺអ្នកដែលចូលមកមើល channel យើងពឹបគេដឹងថាអូយើងធ្វើពីអីហើយអត្ថប្រយោជន៍មួយទៀតចូលមកមិនបាច់ចាំគេចុចទេវីដេអូហ្នឹងវា load ឲ្យគេហ្មងអញ្ចឹងយើងចំណេញបាន view ផងយើងចំណេញបានម៉ោងតិចតួចផងអានេះជាការសន្សំចៃនៃការច្នៃប្រឌិតរបស់យើងអញ្ចឹងកន្លែងហ្នឹងបងប្អូនត្រូវតែ add វីដេអូមកព្រោះសំខាន់ណាពេលគេ search របស់យើងគេឃើញវីដេអូរបស់យើងគេតាក់ទាញវីដេអូរបស់យើងអញ្ចឹងវីដេអូអ្នកដែលមិនទាន់បាន subscriber យើងឃើញថាអូ YouTube channel ហ្នឹងគាត់ធ្វើពីអីឥឡូវថាតែយើងធ្វើពីម្ហូបអញ្ចឹងគាត់គឺម្ដងគឺឃើញម្ហូបបបយើងធ្វើអញ្ចឹងវីដេអូដែលយើងចង់ឲ្យគេឃើញបង្ហាញឲ្យគេឃើញគេនឹង subscribe របស់យើងប្រៀបបានដូចជាយើងទៅដល់កូនគេយើងឃើញស្អីគេដែលគេមានយើងចាប់អារម្មណ៍អញ្ចឹងក៏ដូចគ្នាគេមកមើល YouTube យើងគេឃើញអីដែលគេចាប់អារម្មណ៍គេនឹងមកមើល YouTube របស់យើងហើយយើងនឹងអាចទទួលបានទី1គឺអ្នកឲ្យអ្នក subscribe យើងឃើញ subscribe យើងរួចហ្នឹងគេឃើញអញ្ចឹងបងប្អូនឃើញយើងដាក់មកអញ្ចឹងអានេះក៏លក្ខណៈសំខាន់ដែរអ្នក subscribe របស់យើងគេឃើញវីដេអូយើងបន្ទាប់មកគឺវីដេអូអីដែលយើងចង់ឲ្យអ្នក subscribe យើងឃើញគឺយើងថ្លែងអំណរគុណគេឬក៏អរគុណគេឬក៏យ៉ាងម៉េចអានេះជាទេពកោសល្យដែលយើងនៃការយើងរៀបចំអញ្ចឹងយើងត្រូវមានគំនិតក្នុងការច្នៃប្រឌិតអាទី1អាទី2គឺឲ្យអ្នកមិនទាន់ subscribe យើងឃើញអាទី2គឺឲ្យអ្នក subscribe យើងឃើញអញ្ចឹងយើងរៀបចំ plan មួយ step អញ្ចឹងបាន YouTube យើងវាត្រូវតាមគោលការណ៍របស់ YouTube គេចង់បានហើយវាមានរបៀបរៀបរយប្រៀបបានដូចជាផ្ទះដែលយើងរៀបចំឲ្យស្អាតដើម្បីយើងបើកជាសន្តាគារអញ្ចឹងហ្នឹងក៏ដូចគ្នា channel យើងគឺយើងធ្វើមកដើម្បី
បំរើអតិថិជនរបស់យើងគឺអ្នកមើលហ្នឹងឯងអញ្ចឹងគេចូលមួយ channel យើងម្ដងហើយគេមិនភ្លេចទេគេនឹងចូលមួយទៀតដោយសារការរៀបចំរបស់យើងហ្នឹងឯងអញ្ចឹងបងប្អូនតាមឲ្យទាន់ទី2នេះគឺអ្នកដែលមិនទាន់បាន subscriber យើងគេនឹងឃើញហើយទី1នេះគឺអ្នកដែល subscriber យើងមួយអញ្ចឹងបងប្អូនមកដាក់វីដេអូនៅនឹងទាំងអស់ដាក់នៅនឹងទាំងអស់រៀបធ្វើឲ្យស្អាតវីដេអូណាបងប្អូនចង់ធ្វើអញ្ចឹងអូខេចំណុចទី2ចំណុចទី2គឺខ្ញុំតែងតែដាក់កន្លែងនេះគឺខ្ញុំយក add section ហើយខ្ញុំយកនេះចំណុចកន្លែង list នេះគឺខ្ញុំយក upload ហេតុអីព្រោះតែគេអូសមកគេឃើញវីដេអូ upload របស់ខ្ញុំប្រចាំថ្ងៃភ្លាមមិនបាច់ចូលដល់វីដេអូហើយអញ្ចឹងអាកន្លែង upload នេះខ្ញុំត្រូវតែដាក់វានឹងសម្រាប់ខ្ញុំការរៀបចំរបស់ខ្ញុំពេលដែលយើងគេចូលក្នុង channel យើងពឹបគឺគេឃើញវីដេអូ upload របស់យើងគេនឹងមើលគេថាយើង upload មួយថ្ងៃបានប៉ុណ្ណាឬក៏វីដេអូដែលយើង upload នឹងវាមិនដែរអញ្ចឹងគេនឹងចូលមើលរបស់យើងវីដេអូដែលយើងទៅ upload គេមិនបាច់ចាំទៅចូលវីដេអូឯងមកហើមើលទេអាទី1ដែលយើងរៀបបន្ទាប់ដែលយើងរៀបចំហ្នឹងយើងត្រូវរៀបចំអញ្ចឹងយក upload មកនេះសម្រាប់គំនិតនៃការរៀបចំរបស់ខ្ញុំហើយបន្ទាប់មកខ្ញុំ add section មួយទៀតអញ្ចឹងបងប្អូនធ្វើដូចគ្នាក៏ប៉ុន្តែខ្ញុំយក popular upload អញ្ចឹង popular upload នេះគឺមានន័យថាវីដេអូណាដែលវា popular មានន័យថាមានអ្នកមើលច្រើនបន្ទាប់មកដូចបងប្អូនឃើញវីដេអូខ្ញុំហ្នឹងមានកំ pl ែងមានអ្នកមើលច្រើនជាងគេហើយបន្ទាប់មកវីដេអូរៀបមង្គលការរបស់បងប្អូនខ្ញុំនេះហើយដូចជាមាន reaction មានអីហ្នឹងមានអ្នកមើលច្រើនជាងគេអញ្ចឹងយើងដាក់ popular មកព្រោះខ្លះ popular នេះវាអាចតាក់ទាញអ្នកមើលដែរថាអូវីដេអូគេឆ្ងល់ហេតុអីបានវីដេអូមួយនេះមានគេមើលច្រើនម៉េចហើយមូលហេតុអីបានមានគេមើលច្រើនម៉េចអញ្ចឹងគេនឹងវិភាគនៅលើហ្នឹងគេនឹងចូលមើលរបស់យើងនេះជាគំនិតដែលយើងងាយធ្វើតែប៉ុន្តែយើងមិនបានជាវិភាគដល់ហើយយើងអត់បានចាប់អារម្មណ៍អញ្ចឹងយើងមិនអាចតាក់ទាញអ្នកមើលបានអូខេហើយមួយទៀតគឺកន្លែង create playlist អញ្ចឹងខ្ញុំដាក់ create playlist បងប្អូនឃើញនេះគឺកន្លែងជា list អញ្ចឹងដែរក៏ប៉ុន្តែវាលក្ខណៈថាយើងត្រូវ create playlist អញ្ចឹងខ្ញុំដាក់មកវាមានអញ្ចឹងឯងបងប្អូនឃើញជា playlist ពេលយើងឃើញមកគឺវាចេញជា playlist អញ្ចឹងនេះជាការរៀបចំបណ្ដុំចុងក្រោយរបស់យើងគឺយើងរៀបចំលក្ខណៈម្ដុំអញ្ចឹងមកគឺវាអាចស្អាតឃើញគេយើងរៀបចំមកវាឃើញ playlist មកគេមិនបាច់ចាំចូល playlist របស់យើងក៏គេឃើញដែរអញ្ចឹងការរៀបចំបែបហ្នឹងខ្ញុំសង្ឃឹមថាបងប្អូនអាចធ្វើបានមើលមិនទាន់អាច comment សួរមិនទាន់ត្រង់ណាមិនច្បាស់ត្រង់ណាមិនយល់ត្រង់ណាបងប្អូនអាចសួរអញ្ចឹងនេះខ្ញុំបញ្ជាក់ណាកន្លែង playlist នេះបងប្អូនក៏ដាក់វាដែរហេតុអីឧទាហរណ៍ថា channel បងប្អូនរៀនភាសាអង់គ្លេសអញ្ចឹងបងប្អូនភាសាអង់គ្លេសតែងបែងចែកឲ្យមានលក្ខណៈថាជារៀនជា grammar រៀនជាកំណត់ដំបូង basic អញ្ចឹងបងប្អូនបង្កើត playlist មកគេមិនបាច់ចូលដល់ playlist យើងគេគ្រាន់តែអូសនៅ channel home របស់យើងឃើញអញ្ចឹងគេចង់រៀនអីគេឆែកមើលឃើញអត្ថប្រយោជន៍របស់យើងតាក់ទាញអតិថិជនវាមិនខុសអីពីការធ្វើទីផ្សារអញ្ចឹងយើងធ្វើ YouTube គាត់ត្រូវតែតាក់ទាញអតិថិជនណាឲ្យគាត់ចូលមើលក្នុង channel យើងហើយ channel យើងរៀបចំបានប្រភេទល្អប៉ុណ្ណាហើយ YouTube ហ្នឹងគេ approve ឲ្យយើងអត់គេមើលការរៀបចំរបស់យើងដែរអញ្ចឹងការរៀបចំ home គឺមានតែប៉ុណ្ណឹងងាយបងប្អូនរៀបចំឲ្យស្អាតព្រោះយើងធ្វើ YouTube យើងដើម្បីរកលុយអញ្ចឹងដូចយើងទៅធ្វើការងារអញ្ចឹងបើយើងមិនចេះសរសេរ CV ឲ្យត្រឹមត្រូវយើងមានតែទេពកោសល្យពេលខ្លះក៏វាពិបាកដែរអញ្ចឹងក៏ដូចគ្នាយើងត្រូវចេះរៀបចំតាម category តាមលំដាប់លំដោយរបស់យើង YouTube យើងគឺវាស្អាតហើយវាមានភាពតាក់ទាញទៅដល់អ្នក subscriber ថ្មីដែលមិនមែនជា subscriber យើងដូរគេចូលមកគេមើលអ្នក subscriber យើងគេតាមដាន channel យើងតែយើងធ្វើពីអីយើងរៀបចំពីយើងរៀបចំបាច់ចឹងគឺល្អអញ្ចឹងទេបងប្អូនរៀបចំតាម step ខ្ញុំបញ្យល់មួយហើយយកអនុវត្តក្នុង channel របស់បងប្អូនហើយមានកន្លែងណាឆ្ងល់មានកន្លែងណា simple បងប្អូនអាចcommentបានសួរបានអញ្ចឹងវីដេអូខ្ញុំគឺយល់បងប្អូនប៉ុណ្ណឹងទេហើយខ្ញុំសង្ឃឹមថាបងប្អូនអាចធ្វើវាបានដោយខ្លួនឯងឬក៏ធ្វើមិនបានអាច comment សួរមានចម្ងល់មានមតិយោបល់យ៉ាងម៉េចបងប្អូនអាចសួរបានអញ្ចឹងខ្ញុំសូមអរគុណសូមអរគុណដល់បងប្អូនដែលបានទស្សនាហើយសង្ឃឹមថាបងប្អូនជួយ subscribe channel ព្រះអង្គដែលខ្ញុំបានប្រម៉ូទនឹងផងដើម្បីជាបុណ្យកុសលទាំងអស់គ្នាយើងធ្វើបុណ្យតនខែភ្លឺហ្នឹងហើយយើងជួយ channel ព្រះអង្គទៅជួយ view វីដេអូព្រះអង្គទៅដើម្បីមានជាចំណេះដឹងគំនិតច្នៃប្រឌិតថ្មីផ្លូវអារម្មណ៍អាហារផ្លូវចិត្តរបស់បងប្អូនណាអញ្ចឹង channel របស់ព្រះអង្គគឺបង្កើតចឹងប៉ុន្តែខ្ញុំ recommend បងអង្គថាកុំយកវីដេអូគេដោយសារយើងអាចជាប់ copyright ឬក៏ YouTube វាមិន approve ឲ្យអញ្ចឹង
អង្គព្យាយាមបង្កើតវីដេអូដោយខ្លួនឯងតោះអញ្ចឹងសូមអរគុណបងប្អូនតែប៉ុណ្ណេះហើយសូមកាន់តែអភ័យទោសរាល់កំហុសខុសឆ្គងហើយខ្ញុំនឹងជួបបងប្អូននៅវីដេអូផ្សេងទៀតស្ដីពីកលឿនល្អចែកម្លែកជូនបងប្អូនថ្ងៃខ្ញុំចេញមកវីដេអូសង្ឃឹមថាបងប្អូនជួយគាំទ្រវីដេអូរបស់ខ្ញុំដើម្បីឲ្យឆាប់គ្រប់គោលការណ៍សូមថ្លែងអរគុណបងប្អូនជាអ្នកកម្មការសូមជូនពរបងប្អូនឲ្យមានសុខភាពល្អទាំងអស់គ្នាហើយយើងនឹងជួបគ្នានៅវីដេអូបន្តទៀតកុំភ្លេចបញ្ចេញមតិយោបល់ឲ្យខ្ញុំដឹងផងតើបងប្អូនយល់យ៉ាងណាចំពោះការរៀបចំហូមហ្នឹងហើយយើងនឹងសិក្សាស្វែងយល់ទាំងអស់គ្នាសូមជម្រាបលាបងប្អូនសូមក្រាបថ្វាយបង្គំលាសូមអរគុណ